សូមអញ្ជើញអង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកានៃដោលតរទៀតហើយជាបន្តនេះសូមជូនវេទិកានេះជូនទៅមេធាវីអ្នកតំណាងឲ្យដើមម្ដងក្រុមពីរសូមអញ្ជើញ ក្រុមក្រុម3ហ៎អត់សង្គ្រាមក្រុមក្រុម3មុនណាបាទសូមគោរពលោកប្រធានលោកលោកស្រីចៅក្រមនៃអង្គជំនុំជម្រះសូមគោរពភាគីទាំងអស់នៅក្នុងអង្គសាវនាការខ្ញុំបាទកឹមមីងខេតំណាងឲ្យមេធាវីដើមម្ដងរដ្ឋវេនីក្រុម3ជាបឋមសូម ក្នុងនាមជនរងគ្រោះនឹងដើមម្ដងទាំងអស់សូមថ្លែងអំណរគុណចំពោះលោកអ៊ំវណ្ណាតដែលជាសាក្សីរស់ដែលបានចូលរួមនៅក្នុងអង្គសាវនាការនេះពេញមួយថ្ងៃសំណួរទី1របស់ក្រុមយើងខ្ញុំសូមសួរទៅកាន់លោកអ៊ំថាក្នុងនាមលោកអ៊ំជាជនរងគ្រោះជាសាក្សីរស់ឬក៏ជាភ័ស្តុតាងដែលមានជីវិតរស់តើលោកអ៊ំមានភាពធុញថប់ឬក៏ មានអារម្មណ៍យ៉ាងណាដែរនៅពេលដែលលោកអ៊ំត្រូវបានគេសួរដដែលអំពីទុកសោករបស់លោកអ៊ំរយៈពេល30ឆ្នាំកន្លងមកនេះបាទសូមជម្រាបលោកមេធាវីបញ្ហានេះខ្ញុំបានធ្លាប់គិតដែរប៉ុន្តែមានពេលខ្លះ ក៏មានការធុញទ្រាន់ដែរជម្រាបត្រង់ប៉ុន្តែវាមានចិត្តមួយចំណេះថាវាជារឿងមួយដែលយើងត្រូវតែនិយាយត្រូវតែបកស្រាយត្រូវតែប្រាប់ចំពោះអ្នកដទៃឬក៏មនុស្សជំនាន់ក្រោយឲ្យបានដឹងវាហាក់ដូចជាបានធូរស្រាលចេញពីក្នុងទ្រូងក្នុងគូក្បាលក្នុងអារម្មណ៍របស់យើងមកផ្នែកនោះដែរដូច្នេះ អសភាពវេនេះហើយដែលធ្វើយើងបាត់ការធុញទ្រាន់បាត់ការធុញថប់ក្នុងការដែលយើងនិយាយស្ដីបាទសូមជម្រាបប្រសាសន៍ប៉ុណ្ណឹងបាទបាទសូមអរគុណនៅការបំភ្លឺរបស់លោកអ៊ំសំណួរបន្ទាប់ទៀតលោកអ៊ំបានជម្រាបយើងថាលោកអ៊ំចង់បកស្រាយឲ្យអ្នកទាំងអស់គ្នាបានដឹងនិងបានយល់នៅអ្វីដែលបានកើតឡើងនៅក្នុង ជីវិតរបស់លោកអ៊ំដែលជាជនរងគ្រោះអញ្ចឹងសំណួរទី2ខ្ញុំសួរថាតើនៅក្នុងសម័យនោះនៅពេលដែលលោកអ៊ំត្រូវបានគេចាប់ខ្លួនចាប់ពីបាត់ដំបងរហូតដល់មន្ទីរស-21ហើយនៅពេលដែលលោកអ៊ំឆ្លើយថាលោកអ៊ំមិនបានប្រព្រឹត្តកំហុសទេហើយគេមិនជឿតើលោកអ៊ំយល់យ៉ាងណាចំពោះអ្វីទង្វើរបស់អ្នកទាំងអស់នោះ បានជម្រាបសាស្ត្រលោកមេធាវីចំណុចនេះគឺជាចំណុចដែលអ្នកទោសទាំងអស់ក្នុងសម័យ3ឆ្នាំ8ខែគឺជាអ្នកដឹងផ្ទាល់ទាំងអស់ជាអ្នកលំបាកក្នុងបញ្ហានេះភាគច្រើនដែលយើងមិនបានប្រព្រឹត្តអ្វីសោះហើយគេចោទសួរឲ្យយើងដាច់ខាតទៅតែសារភាពដាច់ខាតទៅតែនិយាយ ពេលនោះហើយម្នាក់ម្នាក់ដើម្បីជៀសវាងការធ្វើទរណកម្មឬជឿចាំបំផុតនោះគឺមានតែបំភ្លៃការពិតគឺប្រឌិតពាក្យកុហកកុហកពេលវេលាកុហកខ្លួនឯងកុហកអ្វីៗទាំងអស់គឺដើម្បីឲ្យរួចអំពី ពេលដែលគេធ្វើទរណកម្មគឺថាម្នាក់ម្នាក់ត្រូវតែធ្វើអញ្ចឹងបើមិនធ្វើអញ្ចឹងទេគេមិនបានដោយបំណងដែលគេសួរទេគឺគេវាយយើងហេងសួយស្លាប់តែម្ដងបាទជម្រាបប្រសាសន៍ប៉ុណ្ណឹងបាទបន្តមកទៀតក្រោយពីបានរួចរស់ជីវិតអំពីការសម្លាប់នៅក្នុងរបបនោះ នៅក្នុងរយៈពេល30ឆ្នាំកន្លងមកនេះលោកលើកឡើងថា
Lúc lực lang tha Khmer chùm non cáo cứ mình chưa nào vay đại lúc ban lực lang tê ta lúc miên ở rộm dạng nà nộp đại kê mình chưa miên nạ mùi chùm nuôn ta mình chưa sạc khai cam bỏ lộ. Đàn về xa rừng này về về tài miền hai bàn tay mình chẳng đảm bản đại tam chlong cắt cổ lòng máu cứ về thơ mà tình tầm khăn nên khả mấy khá xua khi bị bà nhà hà năng thì bạn bạp kê tàu khá kê tha hẹt ấy cùng lừa bụng bà đại kinh dây ở bọc bài bà nhà hà năng bước bụng bà đại kê chlong cắt đại chúng ta vừa trầm trở hai chúng ta vừa rương đại việc đọc đua khăn phê vừa chư chập khăn phê cắt lên như dây chanh hai cắt bằng chồng như dây tê cắt ăn dây tê cắt mê nạc chư chập vì chân này có sốc phép sốc chất phép tục chào tầm đoàn vì chân này ca phép tục rồi bỏ mà đai phục năng hai để thua ở khmê chùm non cả đoàn bắt chùm nửa đã lưu bị kê bị ai máu vừa tâu chìa rương môi để thà mình sẽ bắt lọc nông ở rầm vì chân này nhóm của bạn chúng ở tư bạp thà ở lâu xa chìa khuôn ai tư cần lãnh xa chìa miên cực tương ốc cực thạc ban nâng cần lãnh ai cử xa Campuchia của miên xong phây môi của miên bộ phân na của miên cần lãnh na của miên này vừa chọn đăng dương xa chìa dương đăng ai cử xa khăn bà tê của miên cà bà tê của miên vì thế này cần lòng mà tôi là lâu ní khi nhóm miên chùm nưa thà dù vừa chôn cơ đô chìa bà nhà vòn chùm non cà kê chạp ở rộm kì nâng xoay nhu lạc luôn kì bạn đang chơi chơi bì bê ni to tàu tiệt bạn xong ọc bằng năng bạn bạn xong ọc cún chân chìa bật to tàu tiệt chung xua bè bòn tàu năng tham chốt bật sân chìa sạc khay cam vò lô nâu khăn ông ninh mần trao bàn chưa đai chôn chọp chào tà lộ mìa rõm dàng này เรียบซาลงมิเทวิตมันไม่ใช่เลยดิมันอายสู่สำนูใบอุปมาณวิธีบานตีวิทวีสมสู่สำนูนะได้จบหนึ่งองค์ให้เฮยหนึ่งเมียนนำไล่ได้อายเธอเอาองค์จุ่มเรียกตัวปิจารณาสวายโรคกาเปิดบานสมคนลบเทียนชมนังกายสำนูบอกย้ำสำนุบันตอบล้อมเลื่องล้างทาชีวิตระบาล้อมนขนมสมัยนุ๊กมันโดยเฉมนุ๊กมันโดยเฉสัตตาตึกจัดระบาล้อมนั่งกุมนัดกายโยเคยระบาล้อมชีวิตนั่งเรียบบานโดยเฉใสบานมันแม่เฉมนุ๊กให้นั่งมันแม่เฉสัตนุ๊กเมื่อลงจากกรามนี้ก่อนนาฬิกาในยืนอ้าลงเมทวีผมโตนี่คือการยังเปรียบเทียบแต่เขียนบาดเปรียบเทียบปรมาณุบางยังมีสัตว์เจียมมนุมีฐานะเจียมมนุเกยึดจับโตเมนก็ยังมีระเบียบเซนหายเบอร์ซัดเบอร์เกจิงจัมเกมีระบอบหอบจบแตรมเตอร์เปิดบ่ายเกี่ยวบ่ายเดอร์เกมได้ตัวบ่ายตัวต่อตัวเทียนึกเคยตัดปรึกตัดละเงี้ยเถอะปรึกเถอะละเงี้ยดีโดยเฉพาะยืงเจ็บมนุษย์ได้ปัญญายืงจบเนื้อมากระไลในยืงมันอายเครียดจ่าตีกระไลหนึ่งบ้านหายยืงตัวรองตัวรุนกรรมตามต่างพลอยกายต่างพลอยจัดเนื้อแต่มากระไลหนึ่งต่างออกเนียเนี่ยโตต่างออกเนียหนึ่งบ้านยมกำนัดล้วนไอ้ทามบาสันเจ็บมนุษย์กูเติมเหมือนกาดบุษันติสัตก็เหมือนกาดมันดังเจี๊ยสอันนี้คืออปมาหนึ่งการสันนิษฐานบอกรูปชมตาบ้านมันเป็นเรื่องกรอบคันในตีบ้านบาทสมกุลล้อมฮะกรมเมตวีดำนะรอดเวนีกรมใบมันเมียนสำนัวไว้ต่อการล้อมเตะฮะสมไลน์นอคุณจมปัวกาบดอลสักไคการวาล้อมนักไงดีสมกุลเวติกาเนี่ยจุนเตอเมื่อทวีดำนางไอ้ดำดังดำในกรมปีสมัยเชิญมันส
ខ្ញុំឡើងមកនេះខ្ញុំគិតថាក្នុងតំណែងឲ្យមេតាវីក្រុមពីដែរថាខ្ញុំសូមតាំងសំណួរទៅលោកវណ្ណៈដែលជាសាក្សីព្រោះរៀនមានជីវិតនៅមករហូតមកដល់ថ្ងៃនេះថាអញ្ចឹងសំណួរខ្ញុំបាទខ្ញុំចង់សួរថាលោកអ៊ំបានជម្រាបជូនចៅក្រមរួចហើយថាបងខាងកើតហ្នឹងក៏ធ្លាប់អញ្ជើញចូលមកប្រងជាងរបស់អ៊ំជាញឹកញាប់អញ្ចឹងនៅពេលដែលគាត់មកប្រងជាងអ៊ំញឹកញាប់ហ្នឹងពេលហ្នឹងអ៊ំមានឮសូរសំឡេងស្រែកពីខ
ជំរាបសួរសំឡេងដែលអ្នកតោះត្រូវគិសួរចម្លើយស្រែកមានពេលជួនកាលក៏ស្រែកពេលព្រឹកទៅជាងការពេលថ្ងៃជួនកាលពេលម៉ោងអាចតែម៉ោងធ្វើការព្រោះពេលហ្នឹងធ្វើការមួយថ្ងៃ៣ពេលដូច្នេះជួនពេលគាត់មកគាត់ស្រែកខ្ញុំមិនបានយកចិត្តទុកដាក់ប្រៀប សម្ដែងថាពេលគាត់មកមានគេស្រែកអត់ឬក៏អីគាត់ក៏មិនបានចាប់អារម្មណ៍នេះដល់មិនទៅវិញប៉ុន្តែម៉ោងដែលពេលអ្នកស្រែកមានសម្រែកនេះគឺថាមិនទៀងទាត់ទេតែមានអញ្ចឹងហើយគាត់ចូលមកចំពេលគេស្រែកដែរនោះគឺខ្ញុំមិនបានចាប់អារម្មណ៍ដែរនេះសូមជម្រាបប៉ុណ្ណឹងបាទបាទសូមអរគុណអញ្ចឹងគឺថាគឺស្រែកនឹងគ្រប់ពេលវេលាទាំងអស់សូម្បីតែលោក បងខាងកើតហ្នឹងក៏អញ្ជើញមកក៏មានស្រែកដែរអញ្ចឹងតាមខ្ញុំយល់ខ្ញុំចង់ឆ្លើយថាអញ្ចឹងមែនទេខ្ញុំនិយាយសាសលោកមិទ្ធវីខ្ញុំមិនច្បាស់ដែរមិនកំណត់ខ្លួនឯងចិត្តឲ្យច្បាស់ថាប្រកាសទេគាត់ពេលឈរគាត់ឈរនៅទីនោះខ្ញុំឮសម្រែកនៅពេលដែលគាត់មកហ្នឹងខ្ញុំមិនច្បាស់ទេបាទជម្រាបលោកមិទ្ធវីមិនច្បាស់ទេបាទ សូមអរគុណជាសម្ដួលបន្តទៀតខ្ញុំចង់ជម្រាបសួរលោកថានៅពេលដែលអង្គរូបអំពីការធ្វើទីរុនកម្មដែលបញ្ជាដោយបងខាងកើតណាតើវាមានហេតុផលអីដែរអំពីស្ថានភាពនៃការគូ រូបអស់ទាំងនោះបាទសំទោសលោកមេធាវីខ្ញុំស្ដាប់ច្រឡំបើសិននឹងច្រឡំខ្ញុំមិនច្រឡំទេថាខ្ញុំគូរូបនឹងបងអង្កើតគាត់មិនដែលបញ្ជាឲ្យគូវិរិយអង្គរិទ្ធកម្មទេគាត់ឲ្យគូវិរិយឋានដឹកនាំគឺបងទី 1 គឺនិយាយឲ្យចំគឺប៉ុលពតតែម្ដងគាត់យករូបថតនឹងឲ្យគូឯរឿង អក្រិតកម្មគឺខ្ញុំគូក្នុងឆ្នាំ 1981 ក្រោយយើងរំដោះហើយយើងដោះចិត្ត9គឺក្រោយចិត្ត9យើងបើកសារមន្ទី 21 យើងចាប់គូរឿងនឹងឡើងតែខ្ញុំពេលនោះខ្ញុំគូតែថ្នាក់ដឹកនាំទេជម្រាបភាសាប៉ុណ្ណឹងបាទបាទសូមអរគុណពីព្រោះថានៅក្នុងរូបថតខ្ញុំឃើញគូទៅដាក់ថ្ងៃខែថាថ្ងៃទី 31 ខែ 12 ឆ្នាំ 1978 អញ្ចឹង អញ្ចឹងខ្ញុំយល់ឃើញថាការគូនោះគឺជាការគូនៅក្នុងចំនួនហ្នឹងអញ្ចឹងបើសិនជាគូក្រោយឆ្នាំ 1979 ខ្ញុំសូមមិនសួរសំណួរនឹងទីទេអញ្ចឹងខ្ញុំបន្តទៅសំណួរផ្សេងទៀតថានៅពេលដែលលោកត្រូវបានគេសួរចម្លើយនៅឯបន្ទាយឃុំឃាំងតើមានលក្ខខណ្ឌអីខ្លះតាក់ទងទៅនឹង ការសួរចម្លើយនេះពីព្រោះអ៊ំបានឆ្លើយនៅចំពោះមុខចៅក្រមស៊ើបអង្កេតថានៅពេលដែលសួរចម្លើយគេយកថងផ្លាស្ទិកមកគ្របមុខរបស់អ៊ំអញ្ចឹងសូមអ៊ំជួយបំភ្លឺបន្ថែមចំណុចហ្នឹងតិចទៀតមើលហើយនៅក្នុងចម្លើយហ្នឹង ជាចម្លើយ D2 ហើយត្រេ11/2 បាទ
បាទសំទោសលោកមេធាវីបើតាមខ្ញុំចាំខ្ញុំអត់ដែលប្រើពាក្យថាគេយកស្បង់ផ្លាស្ទិកមកគ្របខ្ញុំទេអត់ទេពេលសួរចម្លើយគេយកខ្សែភ្លើងមកតោះលើជើងខោរបស់ខ្ញុំហើយគេចាប់ចរន្តអគ្គិសនីដើម្បីឲ្យយើងឆេះចរន្តក្នុងខ្លួនយើងបើតាមមកគេយកជាតិពេលយើងស្លាប់ទៅគេចាក់ទឹកប្រហែលជាមកផ្ទិលឬពីផ្ទិលលើក្បាលយើងប៉ុណ្ណឹង ដែលឡាយស្បងផ្លាស្ទិកដែលខ្ញុំជម្រាបគឺជាឧបករណ៍នៅកន្លែងដែលសួរចម្លើយខ្ញុំឃើញចូលទៅដល់ភ្លាមខ្ញុំឃើញមានស្បងផ្លាស្ទិកមានប៊ូឡុងវែងៗមានរំពាត់ខ្សែភ្លើងមានដំណក់ឈាមកកដំដំនៅទីនោះអីហ្នឹងខ្ញុំជម្រាបអញ្ចឹងមែនប៉ុន្តែឲ្យថាយកខ្សែភ្លើងមកដាក់លើខ្ញុំគឺអត់មានទេបាទសូមជម្រាបប៉ុណ្ណឹងបាទបាទខ្ញុំគិតថាចង់ជម្រាបសួរបន្តិចអញ្ចឹងប៉ុណ្ណឹងទេពីព្រោះថា នៅក្នុងឯកសារដែលខ្ញុំបានជម្រាបជូនហ្មងថាDP 3.12ហ្នឹងគឺបាននិយាយអញ្ចឹងថានៅពេលដែលចាប់ផ្ដើមសួរចម្លើយខ្ញុំគឺគ្របគេយកម៉ាស់ម៉ាស់ផ្លាស្ទិកហ្នឹងយកមកគ្របមុខរបស់ខ្ញុំហ្នឹងគេចម្លើយរបស់អ៊ំនៅចៅក្រមសើមកេតហ្នឹងប៉ុន្តែដល់ពេលអ៊ំឆ្លើយនៅទីនេះយ៉ាងម៉េចបានជាអត់ស្របទៅនឹងចម្លើយនៅចៅក្រមសើមកេត ខ្ញុំសំទោសខ្ញុំអត់ដែលបានឆ្លើយនឹងជាមួយចំពោះមុខចៅក្រមសើមកេតគឺខ្ញុំអត់ដែលបាននិយាយពាក្យនឹងដែរបានវាអត់មានសោះខ្លែកអ្នកដតីទេដឹងខ្ញុំអត់ដឹងទេខ្ញុំសំទោសខ្ញុំសូមកែតម្រូវមកចៅក្រមសើមកេតទីគឺថាកាយាល័យសហប្រតិញ្ញា ជាសំណួរតទៅទៀតខ្ញុំសូមសួរថាអ៊ំបានឆ្លើយពីព្រឹកមិញថាអ៊ំមានឱកាសនៅក្នុងការដើរកាត់នៅក្នុងបន្ទប់ឃុំឃាំងតូចៗអញ្ចឹងតើអ៊ំមានបានទៅមើលបន្ទប់ឃុំឃាំងតូចៗនោះទេ ជំរាបសាស្ត្រលោកមេធាវីផ្លូវឡើងទៅលើកន្លែងខ្ញុំសម្រាប់ពេលយប់គឺយើងដើរតាមរបៀងច្រកពីមុខបន្ទប់ហ្នឹងមិនមែនចូលក្នុងទេពីមុខបង្អួចពោះបង្អួចបើកយើងអាចចោលភ្នែកឃើញហើយបន្ទប់ហ្នឹងដូច្នេះយើងបានត្រឹមតែដើរទៅសម្រាប់ហ្នឹងយើងក្លែកមើលទេយើងមិនបានមានសិទ្ធិទៅមើលនឹងបន្ទប់ហ្នឹងបានទេជំរាបសាស្ត្រប៉ុណ្ណឹងមក បាទសូមអរគុណខ្ញុំអញ្ចឹងខ្ញុំសូមសួរជាសំណួរតទៅទៀតនៅពីព្រឹកមិញលោកអ៊ំបានបំភ្លឺជូនអង្គសាវនាការឲ្យថាក្នុងចំណោមមនុស្ស 32 នាក់គឺថា20នាក់ត្រូវបានគេដោះសម្លៀកបំពាក់អស់ហើយមានអ្នកខ្លះអត់មានទាំងខោខ្លីទៅទៀតបាទអញ្ចឹងសួរថា តើការដែលស្រាតនោះមានរយៈពេលអស់ប្រមាណទៅដែលអត់មានខោខ្លីនោះទម្រាំគេយកខោខ្លីឲ្យវិញមេផ្សារលោកមេធាវីទិដ្ឋភាពនេះពេលដែលយើងឡើងទៅដល់ភ្លាមមិនមែន 20 នាក់អីទេគាត់ថា អ្នកណាមានខោខ្មៅអាវខ្មៅត្រូវទៅដោះឲ្យគេទាំងអស់ក្នុងចំណោមនោះទៅបីមានប្រមាណអ្នកទៅដោះឲ្យគេដែរហើយអ្នកណាមានខោក្នុងទុកខោក្នុងទៅអ្នកណាអត់ខោក្នុងមានតែខោខ្មៅវែងខោជើងវែងអាវដៃវែងខ្មៅខ្មៅគឺត្រូវទៅដោះឲ្យគេទៅរយៈដែលយើងចាំនៅទីនោះប្រហែលជាចាំយកគេឲ្យយកខោអាវមកឲ្យយើងដូរហ្នឹងយ៉ាងតិចបំផុតក៏កន្លះម៉ោងដែរបានគេឡើងយកមកឲ្យដូច្នេះយើងនៅខ្លួនទៅទេហ្នឹងមករយៈទៅ ប៉ុន្តែមិនច្រើនគ្នាទេអ្នកអត់ខោអាវតែពីរអ្នកបីអ្នកប៉ុណ្ណឹងឯងបាទសូមអរគុណពីព្រោះថានៅក្នុងសភៅរបស់លោកទំព័រទី 42 ហើយបន្ទាត់ទី 3 អ៊ំបានឆ្លើយថាក្នុងចំណោម 32 នាក់ហ្នឹងមាន 20 នាក់ហ្នឹងជាសភៅរបស់អ៊ំសរសេរណាបាទនៅក្នុងហ្នឹង
បាទក្នុងសភើនឹងប្រហែលជាអាចដាក់អញ្ចឹងមែនប៉ុន្តែខ្ញុំយកជារួមដែលក្នុងចំណោមមើលទៅបើសិននេះប្រហែលជាអាចខុសខ្ញុំទៅសេះសេះសំឡេងជាខ្មែរបកបកពាក្យភាសាអង់គ្លេសដូច្នេះសារ ខោអាវខ្មៅគេមិនទុកឲ្យទេគេដកចេញទោះបីឯងមានបន្លាស់ក៏មានអត់ក៏សុខចិត្តខ្លួនទៅទេមករយៈសិនទៅចាំគេយកខោអាវមកដាក់ឲ្យវិញប៉ុណ្ណឹងបាទជម្រាបប៉ុណ្ណឹងអស់ពេលហើយលោកមេធាវីសូមជើញមេធាវីតំណាងដើមម្ដងរដ្ឋបាលនីក្រមមួយ Merci, monsieur le président. Bonjour, monsieur. Permettez-moi d'abord de m'associer à mes collègues pour vous dire que de ce côté de la barre, nous sommes vraiment reconnaissants pour votre présence et votre témoignage qui compte pour nous. C'était la première chose que je voulais vous dire. J'ai une première question pour vous à propos de monsieur Boumeng. Et vous avez répondu ce matin au juge Lavergne à propos de l'épisode avec Boumeng. Et vous avez dit ceci, évidemment nous n'avons pas de transcription, mais mes notes me disent que vous avez déclaré que lorsque vous voyez Boumeng revenir dans l'atelier après 2 semaines, il est pâle, ses cheveux étaient longs, il était enchaîné au cou et aux jambes. Dans votre livre, qui a été cité précédemment par l'un de mes collègues, vous avez également fait mention à la page 67 pour mes collègues de l'autre côté de la barre. Vous avez fait mention de Boumeng avec des bandages et des blessures ensanglantées sur tout son corps. Est-ce que vous pouvez vous souvenir de cela? Et puis dans le même passage, mais la page suivante, page 68, pour mes collègues de l'autre côté de la barre, vous avez ajouté que devant vous, en votre présence, l'accusé a frappé Boumeng en pleine tête avec son pied et que Boumeng s'est écroulé par terre. Est-ce que vous vous souvenez de cela? Merci, monsieur. J'ai une question sur les scolopendres. Vous avez répondu au juge et à mes collègues sur les scolopendres. Et ma question est celle-ci. Vous avez déclaré ce matin qu'un garde âgé, vous avez dit qu'il était chargé de nourrir des scolopendres. Est-ce que vous vous rappelez le nom de ce garde? Est-ce que ce prisonnier vous a expliqué exactement comment les scolopendres étaient utilisés ou allaient être utilisés? គេប្រើប្រាស់ក្អែបដើម្បីធ្វើអ្វីមានបំណងធ្វើអ្វីក្នុងការប្រើប្រាស់ក្អែបនោះ Away crowded with him coin cut and jam coin cut a nunky chum and band dung day, dung ta, gain jam to a chum and dung day, make him live a sapanang. Je vous remercie pour cela.
Devant le juge d'instruction, monsieur, et la cote pour mes confrères de l'autre côté de la barre est D28/9, le 8 janvier 2008, page 6, au juge d'instruction. Interrogé sur d'autres méthodes de torture, vous avez déclaré avoir appris d'un prisonnier appelé Pa Tan Chan, que lui-même, donc Pa Tan Chan, aurait été placé dans un frigo, refrigerator en anglais. Est-ce que vous pouvez vous souvenir de cela? Bạn nhầm chăm là mấy thầy vị. Et que vous a-t-il dit exactement, monsieur? Lok Vann Nel. Tha ta lok nu kot ban nyei prab lok avai khlah oy ban chak leak te leu avai tiang lai da ka chom kot nu. Tumriem sat lok mấy thầy vị, khom skol kot ria pe khlai. Cắt thưa ca hay chấm đen khang bỏ phái nhầm thưa ca này còn lại nhầm khang cùng nú để cho nó dưng chụp nên tập về chụp thì chụp chụp mà plate bản năng còn như thà cắt chỗ tụi nó mà tù nắng tù đại kỳ dưng mới khởi từ ngọc nè về nóng kỳ đã cắt bị mệt cái nó cắt mình như thà tự cọ thì còn như thà tự thầm mà đà cặp mình bán tham phải tranh tức thầm ở đá đấy cả thằng gì tức từ mà mặt thì thế này cái đã nó đầy nó chuyện cắt cái chỉ một cái bà cắt cho nóng nắng hay lúc ra nó cắt lụa tức phật tức làng bao phu phật tức nóng nắng làng bao phu sản lập bản kỳ lực cắt tranh với cái vô chương tròn buộc cắt thiện vô tức tranh mà cài mình anh đang xâm đầy cắt to cắt tạm ở đây chứ này trong cái chọn chạm bài hạ nâng đó cào ngày hôm đó phần mở cả ra này trong chú cót để cót màu xòm phây mối cái thả cú rụp ở cót mối màu rương nâng cót phây tê bá nhầm chạp đám cú rụp nâng láng hai rụp ní bê đã cất cú môn cú nâng để trong chùm riêng kháng lúc chạc lòng bực mạnh mà đó đấy cứ kháng nhà thọ video chuẩn chỉ là mong thằng cao cần ông kia mà thuế cắt ban sầm đầy như riêng nâng ở kỳ thọ miền ấy cái xa chóp là hồ tư thật là nâng cứ bằng phà thon chăn nâng chuẩn bị phần nâng merci monsieur pendant les mois où vous peignez, travaillez, sculptiez AS21 les 11 mois, ma compréhension de ce que vous avez dit ce matin est que même si les conditions de détention étaient meilleures, évidemment, que dans la cellule collective, malgré tout, vous travaillez dans une atmosphère constante de peur et de terreur. Est-ce exact, monsieur? មាន ឈ្មោះ ជា អ្នក ទោស គឺ យើង ត្រូវ តែ មាន ការ បារម្ភ នឹង បញ្ហា នឹង បាទ Ma dernière question, je n'aurai terminé, monsieur, est celle-ci. Est-ce que vous avez expliqué pourquoi est-ce que vous, les artistes, on vous a fait travailler à l'intérieur, dans un local à l'intérieur de S21 au milieu des cris des suppliciés, des gens qu'on emmenait à l'abattoir, et pas dans un local à l'extérieur de S21 pour que vous puissiez être au calme et créer tranquillement. Est-ce qu'on vous a expliqué cela? នៅខាងក្រៅដែលมันមានព្រឹត្តិការណ៍ទាំងអស់នេះកើតឡើងតើគេមានបញ្យលអំពីមូលហេតុនេះដែរឬទេចំពោះលោកជំរាបលោកមេធាវីបញ្ហានេះខ្ញុំមិនបានដឹងទេខ្ញុំមិនបានទទួលការបញ្យលអ្វីទាំងអស់គាត់ថាយើងដោះចេញពីខ្នោះមកហ្នឹងយើងសប្បាយចិត្តណាស់ទៅហើយដូច្នេះយើងបានមុជទឹកយើងបានហូបបាយយើងបានមានធ្វើចលនាខ្លះហ្នឹងគឺយើងវាអស្ចារ្យក្នុងអារម្មណ៍របស់យើងហើយដូច្នេះនៅក្នុងបន្ទប់ប៉ុណ្ណឹងក្នុងកន្លែងគេឃុំប៉ុណ្ណឹងជាមួយក្នុងចំណោមគេសួរចម្លើយជុំវិញខ្លួនហ្នឹងចំពោះខ្ញុំពេលនោះមិនមានបញ្ហាទេគឺថាអារម្មណ៍របស់យើងគឺត្រូវតែប្រឹងធ្វើការដែលអង្គការដាក់ឲ្យប៉ុណ្ណឹងឯងទោះបីនរណាស្រែកអីក៏ស្រែកទៅ
ក៏អាស្រ័យឬសម្លេងខ្លាំងប៉ះអារម្មណ៍យើងក៏ដល់ក្រូលមកដូចយ៉ាងហ្នឹងយើងត្រឹងមិនតិចប៉ុណ្ណឹងបន្តមកយើងធ្វើការតទៅទៀតខ្ញុំជម្រាបប្រសាសន៍ប៉ុណ្ណឹង Je n'ai plus de questions. Merci, monsieur, d'avoir répondu à ma question. Et je souhaite tous mes voeux de mon équipe pour votre santé. Merci. Je vais vous donner un peu de rụp nỉ từ mười tỷ vì cà phê cất đầy từ sân bờ miền thầm núa xong mới chơi được mười tỷ vì xong họ quân lục thiến bong văn nát xong bị chẹt nhưng còn là xua xua ở bị chẹt thế bị đại chấm mầm ពេលដែលជាងឆ្លាក់ម្នាក់ដែលវាអួតថាវាចេះឆ្លាក់ដល់តែយកមកឲ្យសាក់របងវាអត់ចេះសោះហើយពេលនោះតែដូចក៏ឲ្យត្រឡប់ទៅវិញអញ្ចឹងពេលនោះតែដូចអត់បានបញ្ជាឲ្យធ្វើទិរុណកម្មជាងឆ្លាក់នោះទេអញ្ចឹងមែនឬទេសូមបងឆ្លើយតើអញ្ចឹងមែនឬទេតែដូចអត់បានបញ្ជាទេ លោកមេធាវីចំណុចនេះគឺអត់មានទេដោយលោកមេបសាអញ្ចឹងបាទសូមអរគុណអញ្ចឹងដល់ពេលឆ្មាំនោះវាយកទៅធ្វើទីរុណកម្មតើតើដូចបានដឹងថាឆ្មាំនោះវាលួចទៅធ្វើទីរុណកម្មជាងឆ្លាក់នោះទៅទេមេបសាលោកមេធាវីបញ្ហានេះខ្ញុំមិនបានចូលជ្រៅដល់ទេគាត់ថា គាត់ធ្វើដំណើរចេញទៅក្រៅឆ្មាំគុកក៏យកអ្នកទោសចេញដូច្នេះរឿងទាំងពីរហ្នឹងវាចែកផ្លូវគ្នាគាត់ចេញទៅក្រៅអ្នកទោសយកឆ្មាំគុកយកនៅទោសទៅកន្លែងនោះដូច្នេះខ្ញុំមិនបានចាប់អារម្មណ៍ថាត្រង់គាត់ដឹងមិនដឹងឬខ្ញុំអត់បានចាប់អារម្មណ៍ទេបាទសូមអរគុណមួយទៀតសំលោកបច្ចៈផងដែរក្រៅពីជាងឆ្លាក់ ដែលគេយកទៅធ្វើទីរុណកម្មនៅអាខ្សែពួរនោះតើអាខ្សែពួរដែលគេនោះតើគេចងជាប្រចាំនៅកន្លែងនោះសម្រាប់ធ្វើបាបជន់រងគ្រោះឬមួយក៏ធ្វើតែម្ដងឲ្យអាជាងឆ្លាក់នឹងដល់ជាងឆ្លាក់នឹងឯងក៏យ៉ាងម៉េចសូមលោកបច្ចៈជម្រាបសាលោកមេធាវីបើនិយាយពីខ្សែពួរនោះគឺវានៅជាអាចិន្ត្រៃកន្លែងនោះឯង លោកតាដែលក្រោយបែកហើយមកឆ្នាំជាងក៏នៅតែដដែលកន្លែងនោះប៉ុន្តែដែលខ្ញុំឃើញនៅម្ដងគាត់ដូចខ្ញុំបានជម្រាបខាងដើមហ្នឹងគឺយកតែអ្នកជាងចម្លាក់ម្នាក់ទៅធ្វើកន្លែងនោះតែម្ដងទេប៉ុន្តែចំណែកខ្សែពួរគឺនៅទីនោះរហូតជម្រាបប្រសាសន៍លោកមេធាវីប៉ុណ្ណឹងបាទសូមអរគុណអញ្ចឹងភ្នោខ្ញុំសួរពីរឿងភ្នោ14ដែលយើងឃើញរាល់ថ្ងៃនៅទូនៅសរ21នោះហ្នឹង លោកបានបច្ចៈមិញថាលោកអត់បានឃើញផ្ទាល់ភ្នែកទេមិនដឹងជាខ្មោចមានប្រមាណទេប៉ុន្តែលោកឃើញភ្នោ14លោកថាខ្មោចមាន14ទៅអញ្ចឹងខ្មោចពិតប្រកបមានប្រមាណលោកអត់បានឃើញទេសូមលោកបច្ចៈ21ខ្ញុំជម្រាបឲ្យច្បាស់ល្អខ្ញុំចូលពីរដងដងទី1នៅថ្ងៃ13 ថ្ងៃ13ខែមករាឆ្នាំ1979ពេលនោះដល់ខ្ញុំបានរត់ចេញទៅមករយៈហ្នឹងអត់មានខោអាវស្លៀកពាក់ទេនាំនេះចូលទៅវិញ4នាក់ហ្នឹងទៅរកក្នុងគោលម្ដងទៅរកខោអាវស្លៀកប៉ុន្តែចូលមិនដល់ទេគាត់ចូលទៅដល់ខាងក្នុងវាស្អុយស្មោចខ្លាំងពេកគាត់ក្នុងនេះថយមកវិញមកខ្លាចម្ដងអត់ចាប់អារម្មណ៍រឿងខ្មោចងាប់ប្រមាណនេះអត់ដឹងទេប៉ុន្តែលើកទី 2 ខ្ញុំចូលនៅខែ11ឆ្នាំ1979ត្រូវគេរៀបចំស្អាតហើយមានភ្នោរួចហើយដូច្នេះភ្នោមាន 14 ខ្ញុំយល់ថាខ្មោចមាន 14 ដូច្នេះបើសិនជាភ្នោ 14 ខ្មោចប្រមាណនៅក្នុងភ្នោខ្ញុំមិនបានច្បាស់ទេសម្រាប់លោកមេធាវីប៉ុណ្ណឹងចាស់បាទ
បាទអរគុណសំណួរទី4តើលោកមានដែលឃើញបងខាងកើតតើដូចនេះធ្លាប់ដែលធ្វើទារុណកម្មដល់អ្នកទោសឬទេដែលបងនៅនឹងធ្លាប់ដែលឃើញទេជំរាបលោកមេធាវីបើជាត្រង់ត្រីធំខ្ញុំមិនដែលជួបទេបើតែថាតាត់អីទីងទួចអីរបៀបអានឹងបើខ្ញុំមិនចង់លើកឡើងព្រោះខ្ញុំមិនយល់ថាជាទារុណកម្មទេអានឹងនោះអានឹងខ្ញុំធ្លាប់ឃើញប៉ុន្តែជាត្រង់ត្រីធំគ្មានទេខ្ញុំមិនដែលឃើញទេបាទបាទអរគុណលោកនៅក្នុងស21ហ្នឹងមួយឆ្នាំអញ្ចឹងលោកមានដែលឃើញវិន័យសន្តិបាល10ខនៅស21ដែលគេសរសេរនៅលើក្តារខៀនហ្នឹងតើលោកដែលធ្លាប់ឃើញនេះពីនៃសន្តិបាល11នៅក្នុងក្តារខៀនណាបាទ10ខ10ខខ្ញុំបែកឲ្យបាទខ្ញុំឃើញបែកឲ្យបាទខ្ញុំឃើញខ្ញុំព្រោះខ្ញុំអត់មានលទ្ធភាពដើរទៅកន្លែងសួរចម្លើយទេខ្ញុំនៅតែកន្លែងខ្ញុំធ្វើការដូច្នេះត្រង់ច្បាស់ថានៅបន្ទប់ណានោះខ្ញុំអត់ដឹងទេប៉ុន្តែអត្តន័យនៃវិន័យសន្តិបាលនេះគឺខ្ញុំមានជំនឿក្នុងចិត្តថាគឺប្រព្រឹត្តឡើងដោយពួកអង្គភាពអ្នកសួរជាអ្នកចងក្រងច្បាប់នឹងឡើងពីព្រោះខ្ញុំធ្លាប់ជួបមិនជួបគ្នាទាំងអស់ទេតែជួបគ្នាខ្លះៗដែលខ្ញុំធ្លាប់ដឹងខ្ញុំថាជាអង្គភាពសួរគេអ្នកកំណត់ច្បាប់នឹងឡើងត្រង់នៅបន្ទប់ណាខ្ញុំអត់ដឹងទេបាទសូមអរគុណតើលោកដែលធ្លាប់ឃើញស្ត្រីលូតពីលើអាជន់ខាងលើមកសម្រាប់ខ្លួនមកខាងក្រោមនេះមានដែលឃើញគេលូតទេមានប្រសាទលោកមេធាវីខ្ញុំឃើញម្ដងពីមុខខ្ញុំនឹងតែម្ដងប្រហែលជា2ម៉ែត្រពីមុខខ្ញុំម្នាក់នឹងលូតមកសុំខ្ញុំសុំសួរលោកបន្តិចទៅទៀតលោកបានបច្ចៈកាលមិញហ្នឹងកាលពីមុននោះដែលខាងលោកប្រញ្ញាស៊ូថាគេយាមត្រឹមត្រូវຫມត់ចត់ល្អណាស់នៅនឹងណាមនុស្សចូលទៅសិតតែដាក់ខ្នោះហើយចាំបើដាក់ខ្នោះមានគេយាមទៀតបើឥឡូវថាយាមចុះវាមិនដិតដល់បើទៅជាប់ខ្នោះជើងលូតមិនកើតលោកមានដឹងទេកន្លែងហ្នឹងជំរាបសារលោកមេធាវីខ្ញុំនឹងជម្រាបរឿងនេះក្បោះក្បាយជូនលោកប្រហែលជាលោកអាចយល់ច្បាស់ពីបញ្ហានេះអ្នកទោសនឹងជាអ្នកទោសស្រីធម្មតាអ្នកទោសស្រីជាប់លើបន្ទប់ធំគេមិនដាក់ខ្នោះទេភាកច្រើនគេមិនដាក់ខ្នោះទេហើយដែលចៃដន្យបំផុតដែលខ្ញុំពេលហ្នឹងខ្ញុំអត់តាន់មកសម្រាកក្រោមទេខ្ញុំនៅសម្រាកនៅបន្ទប់ខាងលើជាប់នឹងបន្ទប់អ្នកទោសស្រីនោះអ្នកជួសអ្នកអង្គភាពសួរចម្លើយគេនៅខាងក្រោមគេប្រែកប្រាប់ថាមិត្តឯងយកជាងគូរូបចោះមកពេលនោះដបងផាត់ក៏ប្រាប់ថាមិត្តឯងវាមាន2នាក់មិត្តឯងយកមនុស្សទោសស្រីម្នាក់ហ្នឹងខ្ញុំអត់ស្គាល់ឈ្មោះទេប៉ុន្តែយកអ្នកទោសរបស់គេចោះមកហើយអ្នកយាមខាងលើក៏ចាក់សោឲ្យនារីហ្នឹងចោះមកនៅមាត់ទ្វារហ្នឹងក៏បែរមកចាក់សោឲ្យខ្ញុំចេញពេលជាមួយគ្នាហ្នឹងដល់អ្នកទោសម្នាក់ហ្នឹងអានេះឆ្មាំគុកមកចាក់សោខ្ញុំចេញនេះនារីហ្នឹងក៏លួសបលានៅលើមានតែ4 5សរសៃទេពេលនោះនោះអត់តាន់ស្រាក់ជាកលាសណាញ់ដូចបច្ចុប្បន្ននេះទេនៅតែអំបើ4 5សរសៃទេនារីនោះមានឱកាសឃើញក៏ពងចាក់សោឲ្យខ្ញុំក៏បើកលួសបលាពេលខ្ញុំចេញមកដល់មាត់ទ្វារនារីនោះដល់លើបកាត់ឯងស្រាច់ហើយទៅបដោយក្រឹបក៏ព្រឹបអ្នកក្រោមស្រែកវ៉ាឡើងអ្នកលើនឹងធ្វើអីតាន់លេះលាស់បាត់ហើយធ្លាក់ដល់ក្រោមបាត់បែកក្បាលងាប់បាត់រញខ្ញុំចូលទៅក្នុងបន្ទប់វិញភ្លាមព្រឹសចាក់សោវិញក្រៅចិត្តពេលហ្នឹងគេធ្វើការខាងក្រៅមកខ្ញុំអត់បានចោះមកទេតាន់ប្រហែលជា2ម៉ោងអីទៅ1ម៉ោងកន្លះបានយកខ្ញុំចោះមកនេះសកម្មភាពពេលហ្នឹងគឺជំរាបប៉ុណ្ណឹងបាទបាទសូមអរគុណខ្ញុំសូមចាប់សំណួររបស់ខ្ញុំសូមឲ្យសហការីរបស់ខ្ញុំសួរតទៅទៀតបាទសូមអរគុណសូមអញ្ជើញមេធាវី
Je vous remercie, Monsieur le Président. Vous avez, Monsieur, décrit les conditions dans lesquelles vous avez vécu à S21. Pourriez-vous dire, s'il vous plaît, pourquoi vous n'avez pas souhaité que vous puissiez participer? Bonjour. ចូលរួមជាដើមបណ្ដឹងរដ្ឋប្បវេណីខ្ញុំមានធម្មតាយើងមានកម្រិតខុសគ្នាមានគោលដៅខុសគ្នាខ្ញុំសំអាងទី1ទៅលើសុខភាពប្រចាំកាយរបស់ខ្ញុំមិនបានធានាខ្ញុំមិនបានមកញឹកញាប់ទី2រឿងនេះខ្ញុំយល់ថាមិនមែនជារឿងខ្ញុំម្នាក់ឯងទេជារឿង ជាជាតិខ្ញុំទូទាំងប្រទេសដូច្នេះខ្ញុំមិនបានដាក់ពាក្យប្រដឹងទេពីព្រោះយើងមិនអាចមកអង្គុយព្រឹកល្ងាចដូចគេអ្នកមានសុខភាពល្អបានទេហើយនឹងទី2ហ្នឹងគឺថាខ្ញុំថាបើសិនជាតុលាការអង្គសាវនាការត្រូវការខ្ញុំជាសាក្សីបំភ្លឺនៅម៉ោងណាខ្ញុំចូលខ្លួនមកបំភ្លឺជូនដូច្នេះខ្ញុំថាមានរឿងមិនចាំបាច់ក្នុងការដាក់ពាក្យប្រដឹងទេហើយនៃមួយទៀតសំខាន់ហ្នឹងគឺ គេច្រើនតែការដាក់ពាក្យប្រដឹងនេះគេច្រើនគិតគូរពីរឿងសំណងអីខ្លះដូច្នេះរឿងបញ្ហាសំណងមិនសំណងនេះវាខុសពីការគិតរបស់ខ្ញុំដូច្នេះខ្ញុំថាមិនបាច់ដាក់ទេសាលាអង្គសាលាក្តីត្រូវការមកណាខ្ញុំនឹងចូលខ្លួនមកដូច្នេះខ្ញុំនៅក្រៅចោះល្អជាងសូមជម្រាបប៉ុណ្ណឹងបាទ លោកធានសូមអនុញ្ញាតលោកធានសូមអនុញ្ញាតសូមលោកប្រធានណែនាំមួយមេធាវីខាងមេធាវីការពារសូមសួរទៅតាមរឿងអង្គហេតុពីព្រោះថាតើតោនឹងការដាក់ពាក្យបណ្ដឹងជាដើមរដ្ឋាភិបាលនេះមិនមែនដើមនឹងរដ្ឋាភិបាលនេះមិនមែនតើតោនឹងអង្គហេតុទេបាទសូមអរគុណជំទាស់មានប្រសិទ្ធភាពទេឥឡូវឆ្លើយហើយទៅបី มันมีการเปรียบพรองเฮ็ดไปเปรียบพรนึงจริตในลักษณะสถานภาพในสายเรื่องได้ผู้គាត់ជាជនរងគ្រោះម្នាក់ហើយវាមានហេតុផលយ៉ាងម៉េចបានជាគាត់មិនតាំងខ្លួនដូចអ្នកដទៃនេះជារឿងពិសេសមួយដែរអង្គជំរះក៏ចង់ដឹងដែរអញ្ជើញតទៀត Sur une question de Monsieur le juge Lavergne ce matin, vous avez indiqué qu'il était important pour vous de pouvoir témoigner pour que la jeune génération connaisse les souffrances endurées par les victimes, pour que ces événements historiques ne se reproduisent pas. Et vous avez précisé que ce que vous souhaitez, le procès c'est que justice soit rendue. Pensez-vous que la position de l'accusé qui reconnaît la grande majorité des crimes qui lui sont reprochés et toute la souffrance des victimes que vous aidez ainsi que les autres victimes à considérer que justice soit rendue au moins en partie. Pourriez-vous dire, s'il vous plaît, pourquoi vous n'avez pas souhaité que la justice soit rendue au moins en partie? Monsieur le Président, Pardon. Monsieur le Président, where are we going with this? Cette question tient de la plaidoirie. Peut-être, mais certainement hors de l'expertise, de la connaissance et certainement de la pertinence du témoignage du témoin. Ça fait peut-être une belle déclaration, mais ce n'est pas une question à poser à un témoin de fait. Et quant à moi, je vous soumets qu'elle n'est pas pertinente et qu'elle devrait être rejetée. Monsieur le Président, ការពីក្តីមិនក៏បីសួរទម្រង់នេះទេហើយជំនុំចោតមិនបាច់ឆ្លើយនៅទម្រង់នេះទេ
some gripjom to no long wing, mun, tongues of no na, oi, say to the day son of tan. Jim lie, oi to the day son of tan, be on head, nung day, go sue on be on head, young lie that got me long. Be upon your meaning on head that says Samaka, nice say, man dung, man loop, man coon. Type of no. Je n'ai donc pas d'autres questions, Monsieur le Président. Je vous remercie. Had a connection with me and some new way to take those that say some awkward. You mean no more toy? Stop. No, check. Hi, but I young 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 time. Muy look one yeta look to a gang year canong with hang by mong. Ah, by pill, the canong car group. The pee look manjeta a cheer nyak nyop. Chun job chow, nung ban, but dog a line look group. Nung no pill job. Jung min nata a look to a gang year muy hang nung by pill. Brick ling yay hang nung job pong. But man I did. Nong ka ku rup ni ba chmreu prasan lok uthien ba pet ba ku rup pel yop nang lohot dal maung pman teu ba chmreu prasan lok uthien keu che tieng tat keu maung 11 yop maung 11 yop peu tha chrol lohot dal maung 12 mdaung mangkal ba Miền tây lục mà nẹt thế đây thưa ca nơi về giúp rồi co chieng tầng ngõ chieng cầm nu tầng ngõ đây nơi chỉ mùi lục nứng thưa ca nơi về giúp đấy. Bà cho đều xa luôn. Cứ chieng cầm nu tầng ngõ thưa ca đôi khi này tầng ngõ và tiền nó. Ông quân ta ở lục lục thầy cho cầm miền tầm nu ở vậy trời xua đò xã xây rụng đi. Thầy tiết đại đi tí. Bà mình biên tí cứ ông dùm ra. Xong chướng. Yes, thank you, Mr. President. We have still time. I noted that there was a question that the witness answered that he saw kicking by the accused. I would like to elaborate a little bit more on this, which was not considered as a serious torture by a witness. Or, if not, first I want to request to grant more time on, to elaborate on these questions. Question, if you reject my request, then I would ask the chamber to ask the witness more on torture that was inflicted on prisoners, but let's say understood by the witness as not serious ones. Thank you. អរគុណលោកធានសូមជម្រាបថាការបែងចែកម៉ោងគឺចែកត្រឹមត្រូវខាងនោះម្នាក់ប្រមាណនាទីខាងនេះប្រមាណនាទីគឺសូមឲ្យគោរពតាមនឹងសូមកុំឲ្យមានសួរបន្ថែមទៀតសូមអរគុណអង្គជំរះមិនអនុញ្ញាតទេគឺបញ្ចប់ត្រឹមនេះអង្គជំរះបានប្រកាសជំហរមួយថាបើទៀមទាឲ្យការប្រើពេលវេលា ໄຂຈຽງການກຳນັດອ້າງຈຸມເຣສສະຫວາກຸມແຕ່ບໍ່ບັງເກີນໄປເວລາឲ្យເລືອກປີການກຳນັດມັນສະຫວາກຸມໄດ້ຂາດສົມອໍຄຸນຈົ່ມປູອົມອົມນາດໄດ້ອົມບານຈໍານາຍໄປເວລາດໍມີຕໍາໄລໃຫ້ປ້ອງປ້ແງອໍປີລັດຖະພິບໃນក្នុងການອັນເຈີຍມາໂຈຮ່ວມໃຫ້ບອລພໍດອລສັກໄຂກຳໃນក្នុងອົງສະມະນາກາຕາມການ ក៏អញ្ជើញរបស់អង្គជំរះសាលាដំបងហើយ
ដំណើរការសកម្មការឃើញថាថ្ងៃនេះយើងមកដល់ត្រឹមនេះហើយអង្គជំរះប្រកាសផ្អាកដំណើរការសកម្មការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសកម្មការនឹងលើកទៅបន្តថ្ងៃស្អែកចាប់ពីលាម៉ោង 9 ព្រឹកមន្ត្រីតុលាការនាំសាក់សីរំនេះទៅរត់រួលជាមួយនឹងខាងផ្នែកគាំពារសាក់សីនឹងអ្នកជំនាញដើម្បីឲ្យគាត់បានត្រឡប់ទៅលំនៅឋានរបស់គាត់វិញតាមមធ្យោបាយដែលគ្រប់គ្រងដោយអវតកអនុរិយមន្ត្រីឃុំឃាំងនាំជនចាប់ចោតទៅកាន់មន្ទីរឃុំឃាំងវិញហើយនាំគាត់ត្រឡប់មកកាន់បន្ទប់សាក់សីការវិញហើយបានមុនម៉ោង 9 ព្រឹកថ្ងៃស្អែកជាកំណត់